ជម្រាបសួរអ្នកគ្នាខ្ញុំអ៊ីកលហើយថ្ងៃនេះដែរយើងមកមើលសកម្មភាពរបស់ខ្ញុំមួយថ្ងៃពេញដែរខ្ញុំធ្វើគេខ្លះហើយឥឡូវនេះយើងកំពុងតែរៀបចំខ្លួនដើម្បីទៅសាលារៀនហើយលាប sunscreen សានអីទៅហើយនេះលាបហើយមិនដែរអ្នកគ្នាហើយបន្ទាប់មកយើងរៀបចំសៀវភៅដើម្បីដាក់ទៅរៀនអញ្ចឹងអ្នកគ្នារៀបហើយអីហើយហើយយើងថារៀបរាប់មើលថាវាហើយឬក៏ផ្លិចអីអីអត់ចឹងណាគ្នាឥឡូវយើងបណ្ដើម៉ូតូចេញអីថាបណ្ដើម៉ូតូចេញហើយយើងទៅទិញកាហ្វេផឹកដោយសារតែពេលព្រឹកគឺយើងអត់បានកាហ្វេគឺខ្ញុំមានអារម្មណ៍ថាដូចមិនមិនជាអ្នកគ្នាបើមិនបានមកកែនៅអត់សុកហ្មងអ្នកគ្នាហើយយើងបានហើយមួយកែវហើយយើងធ្វើការតេស្តវាថាកាហ្វេហ្នឹងមិនតែពេលពេលអានេះមិនមែនជាមួយប្រចាំរបស់ខ្ញុំទេហើយខ្ញុំហាងហ្នឹងគឺខ្ញុំទៅមកទិញដែរហើយកាហ្វេរបស់គាត់គឺប្រើការបានឆ្ងាញ់ហើយនេះជាផ្លូវទៅសាលារបស់ខ្ញុំហើយយើងចេះថតលេងតាមផ្លូវអ្នកគ្នាឥឡូវយើងដល់ហើយហើយចាំគ្រូគាត់មកហើយយើងអង្គុយប្រហែលជាមួយស្ទូដែរដោយសារខ្ញុំទៅនឹងដល់ប្រហែលជា20នាទីហើយអញ្ចឹងម៉ោងអឺម៉ោង7កន្លះបានខ្ញុំចូលរៀនហើយមកបន្ទប់វិញហើយអ្នកគ្នាហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងឯង bye bye ជួបគ្នាវីដេអូក្រោយ។